មានដឹងថាទេក្លឹបបាតតសង្គ្រហមភ្នំពេញក្រោនធ្លាប់បានជាក្រុមការពារតំណែងជើងឯករបស់ខ្លួនបានរហូតដល់2ដងនៅក្នុងលីគកម្ពុជាកម្ពុជាចុះសម្រាប់រដូវកាលនេះវិញតើពួកគេអាចធ្វើបានទៀតដែរឬទេចាប់តាំងពីការប្រកួតក្របខ័ណ្ឌលីគកម្ពុជាបានដំណើរការឡើងវិញនៅក្នុងឆ្នាំ2005រហូតមកដល់ពេលបច្ចុប្បន្នមានតែក្លឹបបាតតភ្នំពេញក្រោនមួយតែប៉ុណ្ណោះដែលអាចការពារតំណែងជើងឯកបានសម្រេចរហូតដល់ទៅ2ដងកាលពីឆ្នាំ2010និងកាលពីឆ្នាំ2011ចំនួន1លើកហើយនឹងការពារបានម្ដងទៀតគឺនៅឆ្នាំ2014និង2015ជាលើកទី2សម្រាប់រដូវកាលនេះវិញគិតត្រឹមសប្ដាហ៍ទី21ក្លឹបបាតតសង្គ្រហមភ្នំពេញក្រោនកំពុងឈរនៅលើតំណែងកំពូលតារាងដោយមានពិន្ទុនៅក្នុងដែររហូតដល់49ទូស្មាននឹងក្រុមលេខ2ក្លឹបបាត់តតវិសាខាសម្រាប់ការប្រកួតចុងក្រោយរបស់ក្លឹបបាត់តភ្នំពេញក្រោននឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី3ខែធ្នូខាងមុខនេះហើយដែលក្លឹបបាត់តភ្នំពេញក្រោនត្រូវប៉ះគ្នាជាមួយនឹងក្លឹបបាត់តនិខៀវបង្កេតនិងក្លឹបបាត់តដើកពិឃាតប្រខាន់នៃស្វាយរៀងត្រូវប៉ះគ្នាជាមួយនឹងក្លឹបបាត់តវិសាខាក្លឹបបាត់តសង្គ្រហមភ្នំពេញក្រោនអាចឈរនៅកំពូលតារាងបានដោយសារតែពួកគេប្រើរូបមន្ត head to head ល្អជាងគេដូច្នេះហើយប្រសិនបើក្លឹបបាត់តភ្នំពេញក្រោនអាចយកឈ្នះក្លឹបបាត់តនិខៀវបង្កេតនៅថ្ងៃចុងក្រោយនោះគឺមានថាពួកគេនឹងក្លាយទៅជាម្ចាស់ជើងឯកនៅក្នុងលីគកម្ពុជារហូតដល់8សម័យកាលឯណោះហើយពួកគេនឹងក្លាយទៅជាក្រុមការពារតំណែងជើងឯករបស់ពួកគេពីឆ្នាំចាស់បានសម្រេចរហូតដល់3ដងដែលឡាយក្រុមចំនួន2ផ្សេងទៀតក៏ធ្លាប់បានការពារតំណែងជើងឯកបានសម្រេចមួយលើកដូចគ្នាផងដែរគឺអតីតក្រុមបាល់ទាត់ខេមរៈកេឡានៅក្នុងឆ្នាំ2005និង2006និងក្លឹបបាល់ទាត់បង្កេតអាចធ្វើបានម្ដងគឺនៅក្នុងឆ្នាំ2016និង2017